ខ្ញុំដើររកអ៊ំឯងមួយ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 ថ្ងៃណាអ៊ំណា ហើយបានដល់អញ ហេហើយចាំមិនបានបណ្ដោយដើររកអ៊ំឯងមើលខ្ញុំសួរអ៊ំឯងទីមើលភ្នែកអ៊ំឯងមួយណាតិចអ៊ំឯងមួយណាដែលលឺសូរខ្ញុំឯងតាក់ទងមួយប្រុស អាណាបងឯង ហើយចុះអ៊ំឯងប្រាប់អាណាខ្លះអាហ្នឹងមកប្រាប់ហ្នឹងឯង អោះអញដើរកាត់លឺសូងឯងនិយាយទូរស័ព្ទ អើហើយមានដឹងថាខ្ញុំនិយាយមួយអាណាអត់មិនបានថាខ្ញុំនិយាយមួយប្រុសមួយអីចឹងខ្ញុំមានប្តីអ៊ំឯងនិយាយចឹងខូចកិត្តិយសខ្ញុំខ្ញុំប្តឹងអ៊ំឯងបានណា អើយមានប្តីចេះអញលឺសូបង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 ឯងមកមកបងចាំទៅហូបអី អើហើយចុះអាហ្នឹងខ្ញុំនិយាយមួយប្តីខ្ញុំហ្នឹងមិនបានអ៊ំឯងថាខ្ញុំនិយាយមួយប្រុស អញលឺសូថាបងបងអញ្ចឹងហើយហៅថាមកមក អើហើយចុះខ្ញុំនិយាយមួយប្តីខ្ញុំខ្ញុំហៅមិនចាហៅពូ អូយ អ៊ំឯងចាស់ហើយរៀនធ្វើឲ្យក្មេងគោរពបន្តិចកុំធ្វើឲ្យក្មេងស្អប់គ្រប់គ្នាពេកខ្ញុំណាខ្ញុំចេះតែដើរនិយាយប្រាប់ពួកហ្នឹងថាមិនបាច់ឲ្យស្ដាប់ទេមិនបាច់ឲ្យខ្វល់ទេគាត់និយាយអីនិយាយទៅគាត់ចាស់ហើយប៉ុន្តែអ៊ំឯងយករឿងខ្ញុំមកនិយាយចឹងខ្ញុំទទួលយកអត់បានទេមិននិយាយលេងទេឥឡូវថ្ងៃហ្នឹងខ្ញុំក្តៅជាងពួកហ្នឹងទៀត អញខ្លាចឯងដើរផ្លូវខុសចឹង បាច់ចាំខ្លាចដើមផ្លូវខខ្លាចដើមផ្លូវខមិនឃើញខ្ញុំចឹងអ៊ំឯងនិយាយនៅហ្នឹងមិនបាច់ចាំតដើរនិយាយនៅណា អញខ្ញុំហ៊ានប្រាប់អញប្រាប់ពួកបងហ្នឹងឲ្យទៅប្រាប់ថ្ងៃទៅកុំឲ្យធ្វើអញ្ចឹងប្តីខំរកលុយរកកាក់អីនោះ អូហើយនិយាយចឹងប្រខូចកិត្តិយសខ្ញុំចឹងហ្នឹងហើយរួយឲ្យថាបំណងល្អទៀតណាហើយតដើរនិយាយប្រាប់គេហ្នឹងសមណា ហើយអញ្ចឹងឯងនិយាយមួយប្តីអញ្ចឹង អើ ចុះអញលឺថាបងអើយបងមកចាំទៅហូបអីក្រៅមិនដឹងអាណាប្តីទៅហូបអីក្រៅ អើហើយចាំបើប្តីខ្ញុំចង់ហូបសុំហូបអីគាត់មិនបាច់ឲ្យខ្ញុំធ្វើហត់គាត់មិនត្រូវឲ្យខ្ញុំទៅហូបក្រៅហើយមិនបានអ៊ំឯងតិចអ៊ំឯងនេះស្ដាប់អត់ច្បាស់ភ្នែកអ៊ំឯងមើលអត់ច្បាស់ហើយណាខ្ញុំប្រាប់មួលកហូតអាចលើហើយ អញដូចមិនជឿនិយាយមួយប្តី ឥឡូវតិចទៀតប្តីខ្ញុំមកហើយចាំខ្ញុំហៅប្តីខ្ញុំមកជួបអ៊ំឯង ហេកុំឲ្យមកជួបអញ ឲ្យមិននិយាយមកអ៊ំឯងទៅដល់ឲ្យអ៊ំឯងដឹង អូយអញ ហើយថ្ងៃក្រោយបើសិនជាអ៊ំឯងនិយាយចឹងទៀតណាខ្ញុំប្រាប់នេះខ្ញុំហែកអ៊ំឯងដល់គុំតិចហ្មងខ្ញុំប្រាប់តិចថាខ្ញុំមិនបានប្រាប់គុំថាក្មេងនេះឆ្លើយចាស់ធ្វើឲ្យក្មេងឆ្លើយ អូយតោអញមិនដឹងថាថ្ងៃនិយាយមួយប្តីណា អត់ដឹងលើក្រោយកុំដើរនិយាយចឹងអត់ដឹងលើក្រោយត្រូវសួរ ឥឡូវចាត់ទុកថាអញនិយាយខុសអញ្ចឹង ចាត់ទុកអ៊ំឯងនិយាយប្រាប់អាណាខ្លះ អញប្រាប់កញ្ឆប់ប្រាប់ណោះមីធារីហើយអញនិយាយនៅរោងខ្វេបាត់ណោះ អាហើយមាត់អ៊ំឯងចឹងហើយវ៉ាន់ហ្នឹងល្អឲ្យក្មេងផ្ទះចេញឈាមអត់ឥឡូវ អើយ អត់ដឹងរឿងពិតទេតែទៅនិយាយធ្វើដូចពិតណាស់អញ្ចឹង ចុះបើអញលឺអញ្ចឹងអញឃើញនិយាយផ្អែមញងាប់ហើយមានអសង្សារនិយាយ ខ្ញុំនិយាយមួយប្តីខ្ញុំខ្ញុំអត់ដែរនិយាយគម្រោះគម្រើយទេគឺខ្ញុំនិយាយផ្អែមអញ្ចឹងតាំងពីដើម អញអត់ដែរលឺអាណានិយាយមួយប្តីប្រពន្ធផ្អែមអញ្ចឹងទៅលឺថ្ងៃមួយហ្នឹង អេហើយចឹងហ្នឹងខ្ញុំធ្វើឲ្យអ៊ំឯងលឺឲ្យអ៊ំឯងដឹងហ្នឹងហើយចឹងតែនិយាយពេញរោងកាហ្វេចឹងចាំមើលប្តីខ្ញុំមកខ្ញុំឲ្យមកជួបមកអ៊ំឯងម្ដងឲ្យអ៊ំឯងដឹងខ្លួន ហើយដល់ពេលអញនិយាយគេថាអើគេថាថ្ងៃឆ្អាតអញ្ចឹងបានមានគេច្រឡាញ់ បាច់មកនិយាយរឿងរឿងរឿងប្រលេបប្រឡប់វិញទេអ៊ំឯងខ្ញុំប្រាប់អ៊ំឯងឲ្យហើយលើកទី1អ៊ំឯងនិយាយខ្ញុំចឹងបានតែលើកទី2ខ្ញុំប្រាប់អ៊ំឯងឲ្យហើយខ្ញុំហៅអ៊ំឯងទៅប៉ុស្តិ៍ហ្មងនិយាយទៅឲ្យធ្វើកិច្ចសន្យាមួយខ្ញុំហ្មងរឿងថាឈប់និយាយរឿងដើរបរិហាគេខ្ញុំអញ្ចឹង បងហៅអញទៅអញចំណាស់នេះហើយអញទៅប៉ុស្តិ៍ម៉េចអញមិនទៅទេ ទៅត្រូវតែទៅនឹងឯងព្រោះឯងមាត់ចំណាស់ហ្នឹងអត់មានដឹងថាមាត់ចាស់ហ្នឹង ហើយចេះឥឡូវបើអញនិយាយជ្រុលអញចាត់ទុកថាអញអត់និយាយទៅហើយអី អូហើយចឹងចិត្តយសខ្ញុំគិតមិនគេគេមិនគិតគ្រប់គ្នាថាខ្ញុំមិនមានប្រុសដូចអ៊ំឯងនិយាយ អត់ទៅបើឧមាថាអញនិយាយចឹងអញសុំទោសថ្ងៃអញ្ចឹង ខ្ញុំប្រាប់អ៊ំឯងឲ្យហើយកុំឲ្យក្មេងឆ្លើយខ្ញុំណាខ្ញុំតែងតែដើរប្រាប់ពួកហ្នឹងទាំងអស់គ្នាថាឲ្យស្ដាប់មួយរៀងចេញមួយរៀងទៅធ្វើមិនគាត់ចាស់ហើយចំណាស់ហ្នឹងហើយគាត់រស់បានប្រហែលទៀតតែដល់ពេលអ៊ំឯងមកនិយាយចឹងប៉ះលើខ្ញុំមកបានខ្ញុំដឹងថាក្តៅប៉ុណ្ណា ឥឡូវឯងកុំលឺមាត់ប្រាប់ប្តីហ្នឹង និយាយទៅខ្ញុំប្រាប់ប្តីខ្ញុំឲ្យប្តីខ្ញុំមកនិយាយមកអ៊ំឯងម្ដងឲ្យអ៊ំឯងដឹងខ្លួនខ្ញុំប្រាប់ឲ្យហើយកុំឲ្យមានលើកក្រោយអសោះហ่ะ អើយតិចមកគេហេប្រាប់ប្តីវាប្តីវាមកហ្នឹងម៉ាត់ឯងជួយមកក៏អីវិញ តោះ នំលុបបង ចុះកាត់ អត់ទេអត់ទេអត់ទេមើលបាយបញ្ចូលបាយបញ្ចូល ងឹតមិន វាងឹតហ្នឹងបានអញថាហ្នឹង បើកពលឺ បើកភ្លឺអស់តោះ ចុះ បែនតាណា គេចាប់ មិនតា ចុះឯណា អត់ទេ ចាប់អត់ ត្រូវហើយត្រូវហើយចាំហើយ ថ្ងៃថ្ងៃដៃ តោះ អ៊ំបែនតាណា ដល់លេង ហើយនិយាយរៀងដាច់ដាច់មែនអ៊ំ ហេម្លប់អញនិយាយលឺលឺចឹងម៉េចហ៎ អូយកៅកៅមីធារីអូអញសង្ស័យ បងមាត់ទៅបើទៅបើ ពុកមាត់គេលយអត់មើលហ៎ អញមកតា តាស្ទៀវអេងាតគេនោះពុកមាត់លយមែនតា អត់ឆ្អាតហ្មងតែ និយាយទៅទៅល្អ អឺ ឥឡូវតិចអត់បានចប់ហ៎លឿនទៅ តោះ អើអ៊ំតាណាវិញ អញតទៅតូបគេជើងទៀតចុះឯងទៅណា និយាយសអញអញម៉េច អីឲ្យចុះឲ្យហៅខ្ញុំអី វាមិនអោយហៅខ្ញុំទេតែនិយាយរឿងមានសិលធម៌តិចមើលម៉ែងចាស់ហើយអ៊ំ អីបើបើចង់ឲ្យហៅវាហ្នឹងមិនហ៎ជេ ហៅជេចអីហៅមីអូនមីអីមីនាងមីអីណារៀងមកអញអញដាច់សាច់ អូយូយូថ្ងៃឲ្យហៅថ្ងៃហ្នឹងមីអូន ខ្ញុំមិនអោយហៅនេះទេប៉ុន្តែម៉ែងចាស់ហើយនិយាយរៀងខំត្រូវតិចមើលតែ ហើយ ក្មេងចិត្តបានណា យេមិនបានត្រឹមត្រូវមិនអត់ត្រឹមត្រូវ អើបើលេងញ៉ៃញ៉ៃដាច់សាច់ចឹងអាណាទួយយកបាន អេអញឆ្ងល់ដល់បើអញទម្លាប់តែចឹងហើយហ្នឹង អើយម្លាប់ចឹងម្លាប់ហ្នឹងខ្ញុំទៅហ៎ អញចុះឡូវឯងណាហ្នឹងញ ខ្ញុំទៅរកអីហូបតិច អើយនឹងរកឆ្អីស៊ីអញឆ្ងល់ ថ្ងៃ បាយ ក្រោយចុះហៅចឹងញ៉ៃញ៉ៃញ៉ៃចឹងមើល អីអយហៅមិនហៅជេ ហៅមិនហៅកុំឲ្យតែហៅថ្ងៃញ៉ាំដាច់សាច់ពេក អញសួរថ្ងៃនេះមើលអត់មានការងារធ្វើថ្ងៃថ្ងៃគឺដើរហ្នឹង ហើយចឹងខ្ញុំដើរវាទៅអីហ្មងចុះ អើយមើលងាប់ហ្នឹងអាចពើក្បាលហើយហង បើអត់មានហ្នឹងចេះអើយអើយបានមក ដល់មានដល់ ចាប់ចាប់មានដល់មីប្រាំង ដល់មានប្រាំង ណែអូ អី យ យកណាដូចក្នុងកូនគៀហងអាណាដូចក្នុងកូនគៀ ចាក់រួយចប់ អើចប់ហើយ អាខំបាន ចប់ហើយងាត់អត់ទេបងអាចបងអាចឯងអត់ទាន់លះរឿងថ្ងៃបងឯងអត់ទាន់លះរឿងថ្ងៃ ថ្ងៃហ្នឹង អឺ ណាហ៎ តោះ ហោអ៊ំអញតាណាវិញ អញទៅតូបគេជើងនេះហើយយកថ្ងៃណាដល់ហ្នឹង អីចាំមិនរៀងថ្ងៃញ៉ៃអញអញមែនអូ យីបានអញសួរគ្រាន់បើ មើលពុកមាត់នឹងឆ្កោអស់ហើយហើយនិយាយមើលក្មេងអត់មានជីវធម៌អីបន្តិចសោះចឹងអូ អេអញឆ្ងល់ថ្ងៃដល់មិនមកឲ្យហៅថ្ងៃហ្នឹងអាជេអី អូយខ្ញុំមិនឲ្យហៅជេតែហៅរៀងព្រោះស្ដាប់តែទៅ ហៅមិនហៅអូនសំឡាញ់ អូយមិនបាច់ទេហៅធម្មតាធម្មតាតែមិនចាស់អីក៏ឆ្លើយមកមែនអូ ចាស់ឆ្លើយមិនអញសួរតាមត្រូវសោះហ្នឹង ហើយអញអញយ៉ាងទៀតងាប់ហ៎ អី អូយមិនដែរចូលរៀនអត់ទេខ្ញុំសួរមិននេះមើល អញរៀនអស់ថ្នាក់អស់សាលាហើយ រៀនដល់អស់ស្នាចឹង ហ្នឹងហើយ ចឹងបានពុកមាត់ឲ្យចាំនឹងឆ្កោអស់ហើយចុះ អេឆ្កោដល់ពុកមាត់កោដល់ចើមដែរហើយវាតោះស្អី វាមិនតោះស្អីប៉ុន្តែនិយាយវាគ្មានជីវធម៌ ឆ្ងល់ឲ្យដល់ហង ហើយខ្ញុំទៅហ៎ខ្ញុំចេះនិយាយមកម៉ែច្រើនណា អីវាតំណើបអីមក តោះ អោមកម៉ែតាណាវិញណា អញនៅតតូបគេមុខទេហើយយកថ្ងៃណាដល់ហ្នឹង ងាប់អ៊ំខ្ញុំខំសួរអ៊ំធ្វើត្រូវឲ្យហៅខ្ញុំសិតថ្ងៃញ៉ៃដាច់សាច់ចឹងហ្មង អេអាឆ្ងល់ថ្ងៃដល់មិនអោយហៅឯមិនហៅជេ អូយខ្ញុំឲ្យហៅជេតែនិយាយរឿងមានសិលធម៌តិចហ្មងដែរចូលរៀនអត់ទេអ៊ំ អញរៀនអស់ថ្នាក់រៀនហើយសិតធัวល្អអស់ត្រឹមអញហើយ អញ្ចឹង អើហើយមិនហើយនឹងដំណើរចៅអញហ្នឹងអញហៅឯហ្នឹងអាជេអី មកខ្ញុំសួរតិចមករៀនគ្រូណាគ្រូមិនរៀនឲ្យនិយាយញ៉ៃអញ ហេគ្រូអញរៀនរាប់សឹបថ្ងៃអញប្រាប់ថាគ្រូមួយណាពិតប្រាកដ ហើយបើលេងគ្រូអីមិននិយាយញ៉ៃញ៉ៃអញ្ចឹងខ្ញុំវាមិនដែលឮគ្រូមិនរៀនឲ្យនិយាយចឹង អេអាឆ្ងល់ថ្ងៃដល់អញទៅមកចកចៅអញសោះចង់ឲ្យហៅអ៊ំអីហ្នឹង អូយវាមិនចង់ឲ្យហៅអ៊ំទេតែម៉ែនិយាយរៀងព្រោះស្ដាប់តែចុះខ្ញុំវាក្មេងខ្ញុំឯងវាចាស់ហើយ អើយព្រោះអស់ត្រឹមអញហ្នឹងហើយ អូយព្រោះហើយញ៉ៃអញអញញ៉ៃ ហើយហើយមិនហ្នឹងហើយឯណាហ្នឹង ចាហើយបើនិយាយមួយក្មេងយ៉ាងអីលោកក្មេងហៅអាវិញតិចថាខំក្មេងហ្នឹងហើយ នេះវាឆ្លើយអញសួរថាតណាឆ្លើយអញទៀត ខ្ញុំទៅរកអីហូប អឺចង់ថ្ងៃខ្ជិលមកនៅផ្ទះធ្វើស៊ីខ្លួនឯងខ្លួនជ្រៃសោះហ្នឹងទៅរកអីហូបណាហ្នឹង ទៅតែកំប៉ុងទឹកអីចេះធ្វើខ្លួនឯងដែរ អឺឆ្ងល់ហើយដល់ហងហើយមើលក្បាលហ៎ ហើយក្បាលវាមិនចុះ ក្បាលដូចអាមីបារាំងហ្នឹងឯង អូយអាមីបារាំងអាមីអីអាមីហ៎បាច់យកម៉ែងចេះដឹងអីម៉ែខ្ញុំក៏ឆ្លើយមកម៉ែមើលទាំងក្បាលមើលទាំង ងាប់ហ៎ សក់មកម៉ែ ថ្ងៃនេះឃើញមិនបានទលាបឆ្នាំសក់ធ្វើអញ្ចឹង នឹកឃើញម៉េចខ្ញុំច្រាញ់ពណ៌ហ្នឹងវាមិនចុះ ចុះបើឯងទុកធ្វើធម្មជាតិដូចអញអញ្ចឹងវាមិន អូធម្មជាតិដល់ម៉ែឆ្កោឡើងចំព្រងអស់ហើយណា អើឆ្កោឆ្កោទៅធម្មជាតិ ពុកមាត់ក៏ឆ្កោចាំក៏ឆ្កោសក់ក៏ឆ្កោអស់ហើយ អើពីតំណើបទលាបឆ្នាំសក់ធ្វើអញ្ចឹងឆ្ងល់តែឯងឡាញ់ណាស់ឆ្ងល់ឡង សក់ឯងមិនតំណើបទៀតងាប់ខ្ញុំចាប់ហ្មងដល់និយាយធ្វើអញ្ចឹងចាស់ហើយ អីហើយនិយាយធ្វើម៉េចហ៎ និយាយអត់ព្រោះហ្នឹងហើយ នៅនិយាយថាអត់ព្រោះមិនទៀត ហើយจะឲ្យព្រោះមិនសិតថ្ងៃសិតមិនតំណើប ហើយមើល ដេកគ្រាប់ឆ្អីពាក់ហ្នឹងឆ្ងល់ហើយដល់នេះ គាត់ចៃមានខ្ញុំដឹងខ្ញុំទិញគេអំពាក់ដែរ អឺអញ្ចឹងអញ្ចឹងក៏ចេះទិញគេដែរ ចេះទិញយកមកពាក់លេងទៅគ្រាន់បើជាងអត់ទៅហើយវាមិនទៅស្អីអ្មេច វាមិនទៅឆ្អីហើយមើលទៅវាអត់ទំនងហ្នឹង អូយវាមិនចាំបាច់នងឯងមើលខ្លួនឯងខ្ញុំនងមកណាអាពុកមាត់អញចើមអីដល់បាសអស់ហើយ ហើយមើលវិញនិយាយមួយចាស់ចាស់និយាយច្រែកមកហ្មង ហើយខ្ញុំទៅខ្ញុំខ្ជិលនិយាយច្រើនណា អត់តតអីតំណើវាយូរចង់ឲ្យហៅវានឹងជេរអីហ្នឹង តោះ តណាណា អញដើរលេងហ្នឹង ដើរលេងមើលក្មេង អីហើយចុះអញចាយដើរលេងកត់អីហ៎ អត់ទេវាតែអញ្ចេះឃើញវាតែអញ្ចេះឃើញក្មេងម៉ូតូក៏អត់ទៀតម៉ូតូក៏អត់អត់បងឯងមកចូលក្នុងម្លប់បងឯងចូលក្នុងម្លប់ហ៎បងឯងខិតមកនេះ មកនេះហ្មងហ៎ អត់ទេខិតមកមុខអញ្ចេះខិតមកមុខអញ្ចេះវាអត់អីទេខិតមកមុខបន្តិចក៏អត់អីដែរ អត់ទេកូនអត់ឡាញមិញក៏បានដែរអត់អីកូនចង់មើលមើល នឹងឯងថយទៅក្រោយតិចតែគោលដៅឯងមកចំកន្លែងហ្នឹងណា អឺ មកឲ្យមុខបន្តិចក៏អត់បញ្ហាដែរព្រោះអានេះវាគៀកវាកាប់ចេញចេញសូត្រតោះ តណាតា អញដើរលេងហ្នឹង ហើយតែឯងដើរលេងមើលក្មេងហ្នឹងតា អីអញឆ្ងល់ហើយដល់អញចាស់ដើរលេងអត់កើតអី អេចាស់ឲ្យធ្វើនេះធ្វើនោះនៅផ្ទះបានអីកាត់តាធៀងចេកពីបៃគុំក៏វាគ្រាន់បានទេតា ហើយសួរហើយកាត់ធៀងចេកយកទៅចៃ អីហើយមិនទុកព្រៃចេកមើលព្រៃចេកតែតែឯងធុបរុបយប់ឡើងអត់ខ្លាចខ្មោចខ្លាចពស់ខ្លាចក្អែបអីទេ ឲ្យវាធូបរុបហ្នឹងវាជាបានមនបានទាអី អូតិចហើយក៏ចិញ្ចឹមពស់ចិញ្ចឹមអីពស់វាអីទុកខិនចាក់តែឯង អឺឲ្យឆ្ងល់ហើយដល់រកពស់វាចពួកអីណាបានឡូវរកតែធ្វើឆ្នាំចង់បានហ្នឹង អើយវាមិនខ្វះទេ ហើយថ្ងៃណាលោកហ្នឹង ខ្ញុំទៅណាមកណាច្រាកខ្ញុំថ្ងៃថ្ងៃដាច់សាច់មកម៉េច ជួយមានឆ្លើយអើយ ខ្ញុំក្មេងឆ្លើយខិនបើជាងតែឯងចាស់និយាយអត់សិលធម៌ទេ អេបានអញសួរវាទៅហើយវានៅនិយាយឆ្លើយដល់អញទៀតណា តែខ្ញុំទៅណាមកណាជារឿងរបស់ខ្ញុំមិនចាំរៀបប្រាប់តែឯង ថ្ងៃសួរថ្ងៃទៀតមានម៉ែឪគ្រូអាចារ្យមេបានណាបរោដែរអត់និយាយមួយចាស់ចាស់អញ្ចឹង ហើយចុះបើអត់មានគ្រូអាចារ្យមេបាប្រៅខ្ញុំមិនកើតចេញមកណាកើតមករំឈើ វាកើតមកហើយក៏ប៉ុន្តែមានអាណាបរោអត់បាននិយាយមួយចាស់ចាស់អញ្ចឹងឆ្ងល់ថ្ងៃដល់នេះ អើថាខ្ញុំខ្ញុំមានម៉ែមានឪខ្ញុំប្រៅហើយចុះតែឯងម៉ែឪតែឯងប្រៅអត់ចាស់ហើយនិយាយឲ្យមានសិលធម៌តិចមើល អេអញវាចាស់តែថ្ងៃនេះវាចកចៅឯងហ្នឹង ហើយចកចៅតែឯងវាថៃ និយាយមួយចាស់ទុំមកមានក្រមសិលធម៌តិចសោះចឹង អូយងងងងហ៊ីមើលតាអង្កែបខែដើមឆ្នាំយំហ៊ីងហងងងតគ្នាហើយ អឺវាយកយកចិត្តចប់អីទៅចប់អញ ហើយតែយកទៅអ៊ំឯង លឿនលឿនលឿន ចូលហងហ្នឹង តោះ អានោះហាញទៅចៃណា អូយមើលមាន់ខ្លាចអស់ទឹកអស់ម្ល៉េះហើយមកណាយោ ហើយខ្ញុំមកពីហូបព្រោះហ្នឹងណា មកហូបព្រោះ ហ្នឹងហើយហើយហែងមើលតាអាទៅខ្ញុំថាមិនប្រកាន់គាត់ទេខ្ញុំដឹងថាសម្ដីគាត់អញ្ចឹងតែគាត់និយាយយូរយូរទៅខ្ញុំមិនចង់ប្រកាន់គាត់មែនទៀនណា អើហើយហែងសិតតែថាអើហែងប្រកាន់គាត់អីគាត់ចាស់និយាយចឹងហើយឡូវមិនចេះខឹងដែរដល់តាអាហ្នឹងនិយាយចឹង ហើយគ្រាន់តែខ្ញុំឆ្លៀតអញ្ចឹងសោះក៏គាត់ទៅ អើឯងឆ្លៀតអញ្ចឹងទៅអីគេ គាត់ថាខ្ញុំមិនដូចស្អីអាត្បាល់កិនដាច់វ័នអត់មានរៀនមានរូវហ្នឹងណា អើដូចថាបតាអាធ្វើស្អីវាវាមិនអីប៉ុន្តែឯងទៅអញ្ចឹងវាមានទៀនណាឯងឆ្លៀតអញ្ចឹងដូចត្បាល់កិនដាច់វ័នមានហ្នឹង អូយវាមិនដែលទេដូចថាមនុស្សយើងក៏មានជើងមានដៃដូចត្បាល់វាមានជើងមានដៃណា អើជើងវាអត់ដៃអឺគេថាត្បាល់វាអត់ដៃអត់ជើងអ្ហ្មងបាល់កាន់វាមានដៃ អូយវាមិនដែលប៉ាគាត់ចេះតែនិយាយហ្នឹងណា និយាយឲ្យដល់ទៀត មានតែដល់ចប់មានតែមើលដូចត្បាល់កិនមែន កែណា វាប៉លើហ្នឹងវាប្រថាតាហ្នឹងគេទៅកំពូលទៅបងគាត់គេស្លៀកចឹងអត់មាននេះវាចាក់ស្រោបតោះ ងាវមួយបាទ ហែងទៅឆ្អែនហ្នឹង អើយចាំមើលមាត់អាងាវឲ្យស្ដាប់ហ្នឹងហើយមើលវាខ្លាចអស់ទឹកអស់ណីហ្នឹងណា អញ្ចឹង អើ មកឃើញមិនទៅទិញមកអញ្ចឹងអញ្ចឹងណា យីហើយចុះឯងមិនបាច់ឆ្ងល់ដូចតាអាហ្នឹងដែរឯងដឹងទេមាន់ហ្នឹងវាអត់ងាយអាណាមានទេហើយប្តីខ្ញុំគាត់ឃើញគេបានហ្នឹងគាត់ចង់ស្ដាប់អាមាន់អាងាវវាព្រោះ ដែលហើយមិនពីប៉ុន្មានណាណា ពី20ម៉ឺននេះ ពី20ម៉ឺន ហ្នឹងហើយ ងាប់អើយហើយអញ្ចឹងក៏ហ៊ានទិញដែរហ៎ អឺឯងដឹងមិនទេប្តីខ្ញុំមិនតាន់យកដល់ផ្ទះហងគាត់ថាគេឲ្យ40ម៉ឺនមិន20ម៉ឺនធ្លាក់គាត់ដល់លក់ហង លក់យក20ម៉ឺនចាយ មើលពេញភូមិហ្នឹងណាបើមន់ធម្មតាធម្មតាផ្ទះណាក៏មានតែបើមន់ហ្នឹងហែងដើមកភូមិហ្នឹងបើមានមន់ហ្នឹងខ្ញុំឲ្យហែងមួយដល់1លាននោះអូគឺដល់ហែងដូចតាអាតហ្នឹងតាអាតសិតថាខ្ញុំនេះប្តីពួនខ្ញុំនេះល្ងងឈួតឡប់ដូចថាមានលុយអត់ចេះចាយយកទៅទិញអាចឹងអាចឹងខួរក្បាលអន់ណាគាត់ថា និយាយរឿងថាតាអាតហ្នឹងខ្ញុំចេះថាខ្ញុំដឹងថាសម្ដីគាត់ចឹងណាថាខ្ញុំថាមិនប្រកាន់ទេតែគាត់និយាយមកខ្ញុំរៀងដូចចង់ប្រកាន់គាត់បន្តិចដែរ អើយចង់ប្រកាន់នេះឲ្យសិតតែហែងថាគាត់ចាស់ហើយចាត់ទុកដូចតាយើងអញ្ចឹងគាត់និយាយអីមិនបាច់ខឹងហើយឥឡូវមិនចេះខឹងដែរ គាត់ថាខ្ញុំនេះស្លៀកពាក់អញ្ចឹងហើយហ៊ានចេញដើរទៅហូបបរហូបអីចឹងមិនចេះខ្មាស់គេហ្នឹងណា ហ៊ីក៏ទៅកំពូលមនុស្សចាស់តាអាតហ្មងនោះខណ្ឌតែគេឆ្លៀកចរងទៅទេចឹង ហើយឡូវហែងជួយមើលខ្ញុំមើលឲ្យគាត់ថាខ្ញុំអីដូចអាក្បាលកាន់ដាច់វ៉ាន់ បាក់ឡើយអត់យ៉ាអាត តវិញ ត ខ្ញុំមានតាចាំឲ្យតាតាអាតអីក៏ថា ហើយចាប់បណ្ដោយទៅថាគេទៅតាអាតនេះសូម្បីគេស្លៀកអញ្ចឹងក៏នេះដែរ អាដល់ពេលដល់ឯហ្នឹងចង់ឲ្យមិនដឹងថាអ្វីសើចប្រយ តោះ ណន មិនតា ចង់ឲ្យបានមន់ព្រីពីណាបង អីបានមកពីណាមិនប្តីខ្ញុំទិញ ហើយថាម៉េច ប្តីខ្ញុំទិញ អីប្តីថ្ងៃទិញគេហ្នឹង អីហើយចុះបើមិនទិញគេតែឯងហ្មងទៅចាប់បាន ងាប់ហើយទិញគេថ្លៃហ្មងបង អូមកគូ20ម៉ឺនណា 20ម៉ឺន ចា ថ្ងៃនិយាយលេងនិយាយមែន អីនិយាយលេងនិយាយមានមិនដូចថាមន់ព្រៃវាកម្រអាណាចាប់បានណាបើមន់ ដងទៀតដង តោះ ហេ អ៊ំអ៊ំមិនទៅណា ដល់លេងហើយទៅចេះណា បេះជីស្ងោរជ្រក់ បេះជីចឹងងល់ជ្រក់ ចា អូយទុំងាប់អស់ហ្នឹង ហើយទុំងាប់អីខ្ញុំបេះតែស្លឹកខ្ញុំបេះកាវាណាមកអ៊ំ ហើយបានងាប់ស្អី ខ្ញុំស្ងោរជ្រក់សាច់គោ ងល់ជ្រក់គោ ចា ងល់ជ្រក់គោមិន អត់ដែលស្ងោរជ្រក់សាច់គោមិនអ៊ំ អញធ្លាប់ងល់ជ្រក់មន់ សាច់គោស្ងោរជ្រក់ឆ្ងាញ់ជាងសាច់មាន់ទៀតណោះ អីហ្នឹង យើងដាំតែទឹកពុះហើយយើងដូចថាសាច់គោយើងហាន់ប្រទះស្ដើងស្ដើងហើយយើងដាំទឹកហើយចាក់យកហ្មង កើតដែរ តោះឲ្យហូបកើតច្បាច់ក្រូចឆ្មាច្បាច់អីឆ្អិនសាច់សិនទៅអេឆ្ងល់មួយថ្ងៃតែចំណាស់ហ្នឹងហើយសូម្បីស្ងោរជ្រក់សាច់គោអត់ដែរហូបហ្នឹងណា អត់ទេដែរដែរតែភ្លា អូបាយអូម៉ែអូម៉ែសាក់តាមខ្ញុំមកបើមិនឆ្ងាញ់ ទីសា ម៉ែហត់ទៅណាញ ដល់លេងហ្នឹង អត់ដើរលេងហ៎ អា ទៅថ្ងៃថ្ងៃម៉ែដើរទៅលេងសុំហ្មងចឹង ដល់លេងហងមានការហង មានការអីទៅចឹងអ៊ំឯងអត់ថ្ងៃហ៎ តែគោធ្វើអញ្ចឹង តោះ អូយចារីអញទៅអត់អញទៅអញធុញជិលនៅជិលអីវិញសុំផ្លូវទៅ ខ្ញុំឯង អូយអត់ចាំទេទៀតដល់បើទៅទៅទៅ ទៅ ហើយ ឲ្យខ្ញុំទៅចោលផ្ទះមែនបើអ៊ំគាត់នៅក្រុងហ្នឹង ដើមចុកឯងខំនិយាយណែនាំប្រាប់វាវាអត់វាពេលវេលាហ្នឹងមកស្ដាប់ឯងវាទៅវាធុញឯងទៅណានោះស្កុយ ឃើញអម៉ាញ់ឃើញគេមកផ្ទះខ្ញុំម៉ាន់គេរត់អស់ដោយសារអម៉ាញ់ហ្នឹងឃើញអត់ អើយបានអញមកបដៅមកណែនាំមកគួរស្ដាប់ទៅ អូយដល់ប្រៅណែនាំឲ្យសិតអញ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 ចឹងឯងបើប្រៅណែនាំនិយាយពីល្អល្អមីនាងមីអីមីអូនមីអីចេះហៅ អញឆ្ងល់ឯងដល់គាត់ឯងនិយាយចឹងខឹងដែរអី ហ្នឹងហើយគេខឹងឲ្យរឿងអញហែងអញហែងដាច់សាច់ហ្នឹង អញវាចាស់ជាងនិយាយមិនក៏បានដែរ ចាស់ជាងក៏វាមិនត្រូវនិយាយចឹងដែរគេវាពិបាកស្ដាប់ ហើយមើលមុខនិយាយទៅចឹងដូចចង់យំចឹង សាទៀតហ្នឹងហើយ ចង្វាក់យល់ថ្ងៃយល់មកខ្ញុំទៅអញ្ចឹង ហើយខ្ញុំមិនចោល អូយចង់យំមែនតើនិយាយចង់យំមែនតើតោះដាក់ដៃស្ទាយមិញតោះ តារីហើយតាណាឈប់សិនមើល ខ្ញុំថាទៅនេះតែឆាប់ទិញ តែមិនបាច់ទៅទេអាឆាប់ឯងអាឆាប់ទៅរត់តាអាតបាត់ហើយ ចា អាហើយដឹងតាអាតហ្នឹងទៅឆ្ដោះកូនគេនៅចុងភូមិនិយាយដើមពួកយើងអត់ទេ ហើយនិយាយដើមថាមិនសោះ សិតតែថាពួកមីច្រៃច្រៃហ្នឹងអត់ការងារអីធ្វើគុំក្បាលគ្នាលេងតែលបែងហ្នឹង ហើយដើរនិយាយចឹងហ្មងញ៉ា ហើយអាឆាប់ថាគេសួរអាឆាប់ឥឡូវអាឆាប់គេថាគេទៅបួងតាងចេញម្ដងហើយឥឡូវបងថាលក់មកពីផ្ទះមីងវិញទៅមើលមីងឈឺហើយមើលទៅជួបតានឹងចិត្តតាងហើយក៏ដាច់មាត់ហ្មង អូខ្ញុំថាទៅតែឆាប់រហូតទៅពាំងរអីស្លហ្នឹង អូទៅរួបើឯងទៅឃើញយួរមិនដឹងឯងប៉ិនចាស់គេដឹងអត់នៅឯង អញ្ចឹងទៅតែប្រហែលបាត់ហើយចឹង ហ្នឹងហើយ អស់ហើយមិនបានគាត់ដើរនិយាយពីយើងអញ្ចឹងតែគាត់ទៅមាត់មែនតា អញឆ្ងល់តានេះចាស់ហើយបើសិនជាលេងមិនទៀនមកអត់ខឹងទេធីរីដល់ពេលអាយើងអត់លេងទៅដើរនិយាយថាយើងលេងប្តីដើរធ្វើការប្រពន្ធអត់មានការងារអីធ្វើធ្វើខ្លួនដើរលេងលើបែងឲ្យពួកយើងក៏ធ្វើខ្លួនស្អីហួសពីហ្នឹងហ៎ អូខ្ញុំដឹងហើយចាថ្ងៃគាត់ចូលផ្ទះយើងហ្នឹងមិនអត់ចូលផ្ទះខ្ញុំហ្នឹងគាត់មិនថាពួកថ្ងៃកុំក្បាលគ្នាទៅលេងលបែងហ៎ ឡាឆ្ងល់ដែរ អញ្ចឹងងាប់ហ្នឹងចាប់ហ្មង អត់អីឯងចាំមើលសានេះជួបតាងលេងតាងអស់ដៃម្ដងហ្មងណាកុំឲ្យថ្ងៃមុខថ្ងៃក្រោយចឹងទៀត ហ្នឹងហើយខ្ញុំក៏អញ្ចឹងដែរចាំមើលលាងតាហ្នឹងចេញម្ដង ហ្នឹងហើយកុំទុកមុខឲ្យគាត់ទៀតហើយឡូវមីងឈឺខ្លាំងញ៉ាំទុំផ្ទះមីងគ្នាទៅអីចឹង ចាចា ចាអញ្ចឹង